តើស្អីអ្នកទាំងអស់គ្នាតាំងថ្ងៃនេះជួបមួយខ្ញុំទៀតហើយនឹងថ្ងៃនេះគឺខ្ញុំមកនិយាយពីសាប៊ូកក់សក់នេះធ្លាប់តាមដានវីដេអូខ្ញុំដឹងខ្ញុំធ្លាប់កាត់ចានេះសិតឲ្យអ្នកអស់គ្នាមើលសិនអូជពីអស់អ្នកអស់គ្នាសារតែខ្ញុំជិះម៉ូតូអឺមួយថ្ងៃ4 10ត្រឡប់អញ្ចឹងទៅវាជពាកសក់សិតសិនណាខ្ញុំមកប្រាប់ពីសាប៊ូកក់សក់ចាលើកនេះខ្ញុំប្រាប់ថាខ្ញុំកក់សាប៊ូ brand អ្នកនរគ្នាហើយអត់គេមានអត់មាន sponsor ខ្ញុំណាចាគេអត់មាន sponsor ទេប៉ុន្តែសាប៊ូនេះគឺវាល្អមែនហើយចំណោះច្រើនតម្លៃសមរម្យបើថាខ្ញុំគិតតម្លៃវិញណាតម្លៃវិញគឺលើសពីចាគុណភាពសាប៊ូអ្នកនរគ្នានេះឃើញទេអឺសក់ខ្ញុំគាត់តែសិតណាអត់លាបប្រេងដើម្បីទេខ្ញុំនិយាយទៅអត់តែសក់ស្ងួតបើសក់ស្ងួតគឺអញ្ចឹងសក់ខ្ញុំនេះគេបត្រង់នេះនេះអ្នកទាំងអស់នេះគឺសាប៊ូនេះណាចាមួយនេះខាងសាប៊ូនេះគឺសាប៊ូកក់សក់ខាងនេះគឺបន្ទាន់សក់អញ្ចឹងខ្ញុំប្រើពីរមុខឯងហើយមិនមែនខ្ញុំទៅតែប្រើទេប៉ុន្តែខ្ញុំចង់និយាយថាសាប៊ូនេះគឺបានផលតាំងពីប្រើលើកដំបូងចាពេលដែលយើងកក់សក់កក់យើងសក់យើងស្ងួតណាគឺយើងទទួលបានសរសៃសក់ចែកដែលទន់រស់រលោងជាពិសេសចាដែលទន់ហើយមានសំណើមហើយចង់និយាយថាវាមានទម្ងន់ណាអរគ្នានេះឃើញទេចាអានេះខ្ញុំមកទៅប្រាប់បានមួយខែទៅអ្នកគ្នាដូចជាបើខ្ទង់3សប្តាហ៍ទៅហើយចិត្តអស់ហើយដោយសារតែខ្ញុំប្រើទៀងគ្រួសារកូនខ្ញុំ10ឆ្នាំឡើងគឺប្រើចាស្រីស្រីហ្នឹងគឺគាត់ប្រើសាប៊ូនេះដែរទី1គឺកាត់បន្ថយជ្រុះទី2គឺពេលដែលកក់ទៅទទួលបានអឺខ្សែសក់ដែលមានសុខភាពល្អនេះដែលអ្នកនរគ្នាឃើញចឹងគឺមានទម្ងន់ហើយទី3វិញសក់យើងវាអត់ជំពាក់អត់ស្អិតអត់អីទេគឺមានទម្ងន់អ្នកនរគ្នាគឺខ្ញុំកក់ពេលល្ងាចទេចាខ្ញុំកក់ពេលល្ងាចដោយសារតែពេលព្រឹកពេលថ្ងៃគឺអឺខ្ញុំជិះទៅក្រាម៉ូតូមួយថ្ងៃ4 10 20ត្រឡប់ចឹងធូលីអីដៃហើយងាយឡើងខ្ញុំកក់កក់ហើយភ្លឺឡើងអ្នកអង្គទទួលបានខ្សែសក់ចឹងកក់ពេលយប់ឡើងប៉ុណ្ណាម៉ោង7ម៉ោង8យប់ខ្ញុំកក់ហើយអឺសក់ខ្ញុំស្ងួតបានខ្ញុំចូលគេងមានអីស្ងួតអីអស់អញ្ចឹងឯងសក់ខ្ញុំអត់ប្រើប្រដាប់ផ្លុំទេខ្ញុំអង្គុយជូតកសែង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 ស្រស់ទឹកហើយខ្ញុំចូលគេងដល់ពេលភ្លឺឡើងគឺខ្សែសក់យើងថារស់ល្វើកតែម្ដងនេះអ្នកនរគ្នាឃើញទេចាហើយខ្ញុំសុំញ៉ាំបន្តិចសម្រាប់បុរសបុរសអាចប្រើបានដែរសម្រាប់គ្រួសាររបស់ខ្ញុំគាត់ប្រើគឺគាត់ទៅបានខ្សែសក់គាត់ថាតនរលោងហើយចាបាត់អង្គេនេះគាត់មានបញ្ហាអង្គេហើយប្រើសាប៊ូឲ្យច្រើនហើយអត់បាត់ទេណាប៉ុន្តែមកសាក់សាប៊ូនេះគាត់អត់បានបន្ទន់ទេគាត់ប្រើតែកក់ណាចាដោយសារតែគាត់មិនប្រោះគាត់ថាបានអង្គេហើយខ្សែសក់ទន់ចំពោះសាប៊ូណាក្លិនវិញក្អូបអស់អ្នកទាំងអស់គ្នាសាប៊ូនេះសាប៊ូម៉ៃម៉ារ៉ូអ្នកនរគ្នាឃើញទេប្រែនម៉ៃម៉ារ៉ូក្លិនវិញក្អូបឃើញអត់ហើយនេះវាបន្ទន់បន្ទន់នេះគឺពណ៌សធម្មតាតែអ្នកគ្នានេះចាបន្ទន់វិញក្អូបចាក្អូបជាងសាប៊ូសាប៊ូនេះគឺកក់ហើយខ្សែសក់និយាយទៅឆ្លាញ់ខ្សែសក់ខ្លួនឯងហើយឃើញផលតាំងពីប្រើលើកដំបូងណាសម្រាប់ចាស់ហើយខ្ញុំអត់មាន sponsor ពីម្ចាស់ brand អីទេអ្នកទាំងអស់គ្នានេះហើយអ្នកលក់ក៏ខ្ញុំអត់មាន sponsor ពីណាទាំងអស់អាហ្នឹងគឺខ្ញុំប្រើខ្លួនឯងណាចាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបើសិនជាបងប្អូនមានចម្ងល់ទាក់ទងទៅនឹងវីដេអូនេះដូចជាសាប៊ូនេះចាអាច comment ខាងក្រោមបានណាអរគុណ bye bye.